ថាសំវត្តរៀនតែថ្មីវាជាជាពួកកំកិតថាវាលេងលេងជឿមកមកខំនឹងមិនមែនរឿងខ្ញុំដល់ទឹកស្រោកាយយកកំងកំងជាប់លេខមួយមិនមែនឬបបាក់ទេតែរឿងសំខាន់ទៅខំមានឲ្យដូចគេកំដៅបោះឡែកលេបឡប់អាសេលហេខំទៅប្រឹងទៅកុំអស់ចាស់ចាស់គាត់ជេសិបកាត់បណ្ឌិតមួយខ្ញុំមិនសាមលេខមួយធ្វើលំហាត់បណ្ឌិតមួយមិនឲ្យម៉ែព្រួយមានតូនតែមួយជួយគ្រួសារ Good knock.